បាទអមិញមិញការចាប់ឆ្នោតហើយបងប្អូនយើងទាំងអស់ដែលមានឈ្មោះត្រូវធ្វើការប្រកួតនោះសូមអញ្ជើញគេហៅថាទៅមើលឈ្មោះខ្លួនឯងនៅតារាងប្រកួតឬក៏ match schedule បាទកាលវិភាគនៃការប្រកួតឲ្យបានច្បាស់លាស់ជាវិងទី1នៅពេលដែលយើងមើលច្រឡំទៅខុសពេលវេលាវាអាចធ្វើឲ្យខាតយើងអញ្ចឹងកម្មវិធីនេះគឺថាប្រកួតដោយ non stop បែប marathon ទៅរហូតបាទយើងឈានចូលមកដល់ប្រកួតដំណើរចំណាត់ថ្នាក់លេខ3គឺ Victory FC និង Downtown Sport Plus បាទអ្នកចាំទីរបស់ Downtown Sport Plus គឺឈឿនផានីដដែលផានីយ៉ាងណាការប្រកួតយើងចាញ់គ្នាគ្រាប់តិចតែអ្វីដែលសំខាន់គឺ style ថាបើមានឱកាសសុទ្ធបានច្រើនវាជាមោទនភាពបាទបាទហើយយើងមកទស្សនាបន្តទៀតបាទ Victory FC នឹងក៏ជាជើងខ្លាំងមួយរូបសម្បូរ Superstar មានសង្ឃច័ន្ទបាណូរសក្តាវងតារាអ៊ីសុធិរិទ្ធផ្លាត់ស្នៀតឲ្យតុងច័ន្ទមនីសុទ្ធបញ្ចោទី1ទល់នឹង0គេថា Just 1-0ត្រឹមតែ1ទល់នឹង0សោះទម្លាក់ Victory FC ដែលជាក្រុមជើងខ្លាំងមួយគេហៅថា Veteran ឬក៏ Veteran ដែលជាយុវចាស់ហើយមានយុវចាស់ទេក៏រៀងវ័យជ្រេរៀងអាយុច្រើនជាងបាទអធិស្ឋានបាទអញ្ចឹងអាយុវជនវ័យក្មេងគាត់ខ្លាំងអីគាត់មានបច្ចេកទេសហើយគាត់មានសុខទៀនអញ្ចឹងកីឡាករដែលកំពូលភាគច្រើនគឺនៅពេលដែលខ្លួនអាយុ18ឆ្នាំដល់24ឆ្នាំកម្លាំងរបស់គាត់គឺសុខកាន់តែខ្លាំងការប្រកួតការសុទ្ធសំបីតែថ្មីជើងនិងបច្ចេកទេសគឺបានពេលហ្នឹងសុទ្ធស្ដាំមកជើងបាត់ជាប់បាទការបង្វិលខ្លួនសុទ្ធបែបនេះគឺគ្រោះថ្នាក់ណាស់បាទសម្រាប់ការប្រកួត Downtown បាទបាទប៊ូចុងចុងគោបាទសុទ្ធបញ្ចូលទីបានសម្រេចដោយកីឡាករអ៊ីសុធិរិទ្ធ First goal Victory FC by player number 4អ៊ីសុធិរិទ្ធអាមួយទៅលង0ជាបណ្ដោះអាសន្នចប់ខ្សែការពារលេខ3គុណលុនដារ៉ូតដារ៉ូតបញ្ជូនឲ្យឈុនផានីផានីកាត់ទៅឆ្វេងបាទអរគុណច្រើនគណៈកម្មការយើងថតទុកជាភស្តុតាងដើម្បីការប្រកួតយើងថ្ងៃស្អែកទៀតថ្ងៃស្អែកនៅថ្ងៃខាងស្អែកយើងប្រកួតថ្នាក់ជាតិនេះយើងចង់ដឹងថាភ្នំពេញនរណាគឺជាជើងឯងហើយលេខ3បានទៅលើក្រុមណាយើងធ្វើការផ្សាយផ្ទាល់តាមរយៈកញ្ចក់ទូរទស្សន៍ហង្សមាស HD TV ដើម្បីផ្តល់ជូនដល់បងប្អូនយើងដែលស្រឡាញ់និងចូលចិត្តវិស័យកីឡាបាល់ទាត់បច្ចុប្បន្ននេះយើងក្រឡេកមកមើលបាល់ទាត់ទាំងអស់គ្នាដើម្បីបង្ហាញនូវកិត្យានុភាពបាល់ទាត់និងពង្រីកសក្តានុពលទៅលើវិស័យកីឡាបាល់ទាត់និងលើគ្រប់ប្រភេទកីឡាទាំងអស់លើគ្រប់វិញ្ញាសាយើងទស្សនាការប្រកួតឈឿនផានីបញ្ជូនឲ្យខ្សែការពារកណ្ដាលទាញស្អាតមែនទែនកាត់ទៅខាងស្ដាំអ៊ីសុផារិតអ៊ីសុធិរិតអធិស្ឋានបាទទៅជាសុផារិតបាទឲ្យគាត់មួផានីនៅក្បែរធិរិតនោះហើយខ្ញុំអោសទៅវាជាប់គ្នាបាទហុងសុបញ្ញវ័នអ៊ីសុធិរិតដាច់ហើយរិទ្ធសក្តាអមិញមិញបាទខ្ញុំបាទអវតមានរិទ្ធសក្តាហ្នឹងទើបធ្វើឲ្យ Victory FC A ចាញ់ដឹងរិទ្ធសក្តាគាត់ទៅណាទេគាត់ចេញទៅខាងក្រៅក៏ប្រាប់ថាបងដោយសារខ្ញុំរវល់ការងារច្រើនខ្ញុំសុទ្ធហើយបាន4គ្រាប់ចេញទៅវឹងមកវិញក្រុមចាញ់ឥឡូវចូលមកវិញបាទគាត់ទៅធ្វើការមកផ្លែតបាទឆ្លៀតណាស់បាទផ្លែតកីឡាករយើងអញ្ចឹងណាបាទក្រៅអំពីបាល់ទាត់មិនមែនគាត់លេងតែបាល់មួយមុខទេគាត់មានចំណេះជំនាញគាត់ពង្រីកខាងគេហៅថាប្រព័ន្ធអប់រំ High Educate ដូចគ្នាអញ្ចឹងវាជាមោទនភាពមួយក្រៅអំពីលេងកីឡាយើងមានចំណេះជំនាញរបស់យើងពិតអ៊ីសុធិរិទ្ធសុធិរិទ្ធទាញមកហើយក៏កាត់មកកណ្ដាលបិទជាប់ដោយខ្សែការពារ Downtown Sport Plus ស្រូទៅឲ្យលេខ5កីឡាករគឹមសុកយុទ្ធលោកអញ្ញាកណ្ដាលផ្លុំកញ្ចែអញ្ញាកណ្ដាលកាត់ក្ដីនៅក្នុងការប្រកួតនេះអំបញ្ញមិញសម្លេងកញ្ចែរបស់លោកខេណារ៉ូលោកខេណារ៉ូនៅកម្លាំងផ្លុំបានល្អណាស់គាត់នៅក្មេងគាត់នៅកំឡោះបាទលីសុធិរិទ្ធអលីសុធិរាអលីសុធិរាក៏ជាអញ្ញាកណ្ដាលកំពូលដូចគ្នាហើយជាមួយនឹងបងឌួងសុចិត្តបាទបងឌួងសុចិត្តអញ្ញាកណ្ដាលក៏កំពូលមានចំណេះជំនាញឆ្លងកាត់ការវឹកហាត់និងរៀនសូត្រមកពីស្រុកក្រៅបាទបាទក៏សូមអរគុណដល់ស្រាបៀ Tiger ជាស្រាបៀដែលមានគុណភាពខ្ពស់
ដំណាក់ឋានអន្តរជាតិទទួលបានពានរង្វាន់ច្រើនជាង50មេដាយមានលក់នៅច្រើនជាង70ប្រទេសនៅទូទាំងពិភពលោកហើយនេះគឺជារដូវកាលទី6ហើយសម្រាប់ព្រឹត្តិការណ៍បាល់ទាត់ Thai Street Football Festival ឆ្នាំ2018នាំមកជូនផ្ដាច់មុខដោយស្រាបៀរ Tiger ឥឡូវនេះសូមទស្សនាជាបន្តទៀត Victoria AC 1 Downtown Sport Plus បាសូនបាទខ្លីៗផានីបាទផានីបាទទប់បន្តិចបាទផានីជាអ្នកចាំទីរបស់ Downtown រស់រតនៈបាទខ្លីៗដរ៉ូតបាទពេលនេះ Downtown បានដាក់គឹមសុកយុទ្ធលេខ5មួយទៀតបាទជាកម្លាំងថ្មីហើយលេខ6បាទឌីយ៉ាម៉ង់បាទចំណែក Victoria បាទគឺមានផាណូបាទមានសុធិរិទ្ធបាទមានសក្តាបាទមានលេខ6បាទគឺកីឡាករហុងសុបញ្ញវ័តរតនៈវុលឡេមួយបាទលើរមា Tiger ឯណោះបាទកំភ្លេចណាយប់នេះបាទប្រិមិត្តបាទជាពិសេសបងអូនប្រជាប្រដ្ឋនៅរាជធានីភ្នំពេញបាទបញ្ចប់នៃការប្រកួតបាទគឺនៅមណ្ឌលទៅបាទរាជធានីភ្នំពេញនេះបាទមានការរៀបចំបាទគឺប្រគំតន្ត្រីខ្នាតធំបាទរបស់ Tiger Beer បាទហើយក៏ចូលរួមសម្ដែងដោយកម្ពូលតារាចម្រៀងល្បីល្បីប្រចាំព្រះរាជាណាចក្រកម្ពុជាយើងមានដូចជាលោកខេមរៈសិរីមន្តកញ្ញាអូសុគន្ធកញ្ញាលោកឈនសវណ្ណរាជកញ្ញាពេជ្រសុភាអ្នកនាងសុគន្ធឥសាលោកសូណូលោកដួងវរៈសិទ្ធកញ្ញាទេពប្រឹកលោករ៉េនស៊ូសាណាលោកនីរតនាលោកស្តាប់កញ្ញាសុកស្រីនាងកញ្ញាសុះវីសាកញ្ញាឈិនរតនានិងកញ្ញាបានមនីលៈនិងលោកតេណាលោកតេណាបាទលោកធីណាលោកខេណាបាទហើយនៅបញ្ចោខាងនោះក៏មានការត្រាំតកកឲ្យស្រេចយើងនិយាយថាត្រាំតកកចឹងទៅដើម្បីឲ្យបច្ចេកស័ព្ទយើងពីរោះប្រើពាក្យពេចន៍ពីរោះបាទតាំងទី1 Victoria FC នាំមុខលើ Downtown Sport Plus ក្នុងវគ្គទី2បន្តទៀតកាលពីតាំងទី1ឬក៏វគ្គទី1 Victoria FC បាននាំមុខលើ Downtown Sport Plus 1-0 ជាបណ្ដោះអាសន្នសូមជម្រាបជូនថាបងប្អូនយើងដែលមានបំណង selfie ជាមួយនឹងកម្ពូលតារាបាល់ទាត់អន្តរជាតិ Right and Gig សូមអញ្ជើញទៅចុះឈ្មោះនៅបញ្ចោឆ្វេងដៃរបស់ខ្ញុំបានគឺបញ្ចោដែលមានរូបមលកាំងបាទសូមអញ្ជើញទៅបាទចុះឈ្មោះ50អ្នកដំបូងដើម្បីទៅទទួល Right and Gig បាន selfie បានរង្វាន់ពីស្រាបៀរ Tiger អាចទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទលេខ098 908 01 09 98 08 01ដើម្បីចុះឈ្មោះទៅទទួលកម្ពូលតារាបាល់ទាត់អន្តរជាតិ Right and Gig និងមកកាន់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញវេលាម៉ោង8:15បាទឥឡូវនេះកំពុងតែជួបបញ្ហាមួយហើយនៅលើទីលាន Tiger Street Football Festival នៅការ2018នេះកីឡាករលេខ4អ៊ីសុធារិទ្ធគឺជាកីឡាករដ៏ឆ្នើមរបស់ក្រុម Victory FC បាទបានប៉ះគ្នាជាមួយនឹងក្រុម Downtown Sport Plus ត្រូវចងចាំក្នុងចិត្តថាការប្រកួតរបស់យើងលេងដោយ Fair Play ឈ្នះដោយសេចក្តីថ្លៃថ្នូរនិងចាញ់ដោយអស់ចិត្ត Our game is fair play គ្មានទេការរើសអើងគួយសាសand say no to the racism មានការរើសអើងពូជសាសនាមួយនៅលើទីលានបាល់ទាត់ទេអញ្ចឹងយើងលេងដោយសប្បាយពង្រីកសក្តានុពលពង្រីកបច្ចេកទេសស្ដាប់មួយ goal second score goal of victory fc by player number 6 Hong So Panyawat មកលេខ6 Hong So Panyawat ជាអ្នកសុទ្ធបញ្ចូលទីគ្រាប់ទី2ឲ្យ victory fcបាទឈិនផានីកាត់ទៅឆ្វេងតត់ឆ្វេងមកជើងនេះបាទឯ Victory FC ថ្ងៃស្អែកក៏គាត់ត្រូវមានការងារធ្វើដូចគ្នាអូម៉ាល់អូម៉ាល់ត្រៀមហើយស្រេចអូម៉ាល់ព្រលឹមឡើងត្រូវចាប់ផ្ដើមទៅប្រកួតទៀតអញ្ចឹងក្រុមដែលត្រូវប៉ះជាមួយនឹងអូម៉ាល់មានឱកាសមកមើលអូម៉ាល់ទាត់ប៉ុន្តែអូម៉ាល់អត់មានឱកាសមកមើលដៃគូប្រកួតទាត់ទេពីព្រោះដៃគូប្រកួតនោះគាត់បានឈ្នះតាំងពីខេត្តមកហើយអញ្ចឹងដៃគូនឹងខេត្តដែលមកមើលបច្ចេកទេសអូម៉ាល់ហើយទៅ
នេះខ្ញុំចង់ជម្រាបជូនថាមិនមែនឲ្យប្រាប់ទៅឲ្យមានព្រៀបទេមានន័យថាយើងឲ្យយល់មកមានកីឡាករមួយរូបខ្ញុំសរសើរគេថារក្សាតម្លៃកីឡាករបានតាមរយៈអ្វីវ៉នវីវ៉ាគាត់ត្រូវប្រកួតជាមួយកីឡាករឧទាហរណ៍កីឡាករ B គាត់មើលកីឡាករ B តាម YouTube ប៉ុន្តែបើកីឡាករ C មកប្រកួតមួយគាត់គាត់អត់ប្រកួតជាមួយអញ្ចឹងទោះបីជាអ្នកឧបត្ថម្ភឲ្យគាត់ប្រកួតក៏គាត់អត់ប្រកួតដែរដោយសារឯងគាត់អត់ដឹងដៃគូប្រកួតជួនកាលខ្សោយពេកជួនកាលខ្លាំងពេកអានេះជាចំណុចពិសេសសុបិតវងកញ្ចក់មកមើលទស្សនាបាល់ទាត់បន្តទៀតបាទយើងមើលការប្រកួតនៅលើទីលាន Tiger Street Football ស្ដាប់មួយជើងរបស់សឹងច័ន្ទវណ្ណោបញ្ជូនឲ្យហុងសុបញ្ញវ័តហុងសុបញ្ញវ័តបញ្ជូនមកក្រោយរិទ្ធសក្តារិទ្ធសក្តានេះហើយគឺជាតារានាំសំណាងឲ្យក្រុម Victory FC គេថាមានកីឡាករមួយមួយគឺនាំសំណាងពេលដែលដកគាត់ចេញក្រុមហៅរងហៃណភាពដាក់គាត់ចូលឈ្នះមានណាបាទនេះគេហៅថាក្បួននៃការលេងវាយបោកវិញអ៊ីសធិរិទ្ធសុធិរិទ្ធស្ដាំប៊ូចុងជើងមួយបិទជាប់ដែរណាចាំទីនៅខ្សែការពារស្រូទៅឆ្វេងវិញវាយបោកនៅ Downtown Sport Plus កាត់ទៅកណ្ដាលស្ដាំមកវិញទុកមួយស្អាតសុទ្ធស្ដាំមួយបិទជាប់ដែរណាចាំទីវងតារាបានតែ2ទល់នឹង0ដដែលបាល់ជាប់ជាមួយនឹងខ្សែការពារឈឿនផានីផានីកាត់មកកណ្ដាលស្ដាប់ផ្លាត់ស្នៀតណាតែផ្លាត់តែចោលចំការហើយមានអ្នកសុទ្ធពីចំងាយចូលហើយបាទបងប្អូនយើងនៅទីនេះអរគុណមែនទែនដែលមានវត្តមានដើម្បីជាសាក្សីក៏ដូចជាបងប្អូនយើងនៅតាមគេអាឋានទស្សនាការផ្សាយផ្ទាល់តាមរយៈកញ្ចក់ទូរទស្សន៍ហងមាស HD TV និងតាមរយៈផេក Tiger Beer KA ទាំងអស់គ្នាប៊ូចុងជើងមួយនេះបាទបាល់រំលងរបារទីចេញទៅខាងក្រៅបាទមានអ្នកសារព័ត៌មានជាតិនិងអន្តរជាតិបានផ្តិតយករូបភាពនៅព្រឹត្តិការណ៍ Tiger Street Football ប្រសិនបើមានការចូលរួមច្រើនពីសំណាក់បងប្អូនយើងនៅទីនេះព្រឹត្តិការណ៍នេះនឹងរុញបន្តមកកម្ពុជាឧទាហរណ៍ថាកម្ពុជាមានអូឌៀនមើលរហូតដល់5000នាក់ជុំវិញអូហ្គោលបាទ3-0ដោយ Victory FC អញ្ចឹងមានន័យថាកម្ពុជាមានអ្នកមើលច្រើនបន្តឲ្យកម្ពុជាប្រតិបត្តិនៅព្រឹត្តិការណ៍នេះបន្តទៀតជារដូវកាលទី7ឬក៏ការប្រកួតជាលក្ខណៈអន្តរជាតិ Worldwide កម្ពុជាអាចជាម្ចាស់ផ្ទះដែលសារមានអូឌៀនច្រើនអ្នកមើលច្រើនទស្សនិកជនច្រើនឬក៏ fan ច្រើនបាទគឺជាចំនួនមួយដែលត្រូវគេ estimate ដូចគ្នាគេប៉ាន់ប្រមាណអញ្ចឹងសូមឲ្យបងប្អូនយើងទាំងអស់ជួយជ្រោមជ្រែងកីឡាទាំងអស់គ្នាណាបាទ4-0ដោយការសុទ្ធបញ្ចូលទីថ្មីជើងស្ដាំរបស់កីឡាករអ៊ីសុធិរិទ្ធលោកសធិរិទ្ធពេលខ្ញុំញ៉ឹកស្រស់ណាចូលទូទួយឡើងខ្ចីបាទសាវយុទ្ធស្អាតណាលោកសធិរិទ្ធបាទសូមសរសើរហ្មងគឺថាស្អាតនោះមិនមែនសំដែងណាស្អាតតែប្រកែទៀតបាទ5ណែឡើងថ្មីជើងមែនទេណាលោកអ៊ីសធិរិទ្ធបាទស្កះបើចូលមួយភ្លឹបភ្លឹបតែម្ដងសធិរិទ្ធសធិរិទ្ធអត់ធ្លាក់ស៊ូទេប្រហែលឆ្នាំនេះអត់ធ្លាក់ហ្មងបាទមានតែឡើងស៊ូហើយគាត់អត់ធាត់ទេគាត់អត់ deforme ទេបាទចប់ការប្រកួតគឺ Victory FC បានយកឈ្នះលើ Downtown Sport Plus 5-0ហើយคล้ายទៅជាក្រុមចំណាត់ថ្នាក់លេខ3នៅមណ្ឌលរាជធានីភ្នំពេញបន្តទៀតជួបជាមួយនឹងការប្រកួតចំណាត់ថ្នាក់ជើងឯកនៅភ្នំពេញសូមពេលវេលាសម្រាប់បន្តិចសិនបាទTiger Street Football Festival 2018ត្រឡប់មកវិញជាមួយនឹងភាពកាន់តែអស្ចារ្យកាន់តែធំកាន់តែប្លែកកាន់តែកក្រើកនៅក្នុងព្រឹត្តិការណ៍ប្រកួតបាល់ទាត់ដ៏ធំអស្ចារ្យប្រចាំឆ្នាំ Tiger Street Football Festival 2018រដូវកាលទី6បានមកដល់ហើយនឹងជួបផ្ទាល់ជាមួយកំពូលតារាបាល់ទាត់អន្តរជាតិ Ryan Kick Hello Cambodia football fans I'll see you in Phnom Penh on the 10th 11th of March
It's part of the 6th edition of the Tiger Street Football Festival 2018. ខ្ញុំអោកសុគន្ធញ្ញាខ្ញុំពេជ្រសុភាបាទជួយសុវណ្ណរាខ្ញុំសុគន្ធនិសាខ្ញុំសុកស្រីមានបាទធូលូខ្ញុំសុវិសាខ្ញុំពេជ្របុប្រាជបាទនីរតនាខ្ញុំរ៉េសសុវណ្ណខ្ញុំបាទដួងវិរៈសិទ្ធខ្ញុំបាទស្តេបខ្ញុំធីរតនាខ្ញុំម៉ាមលីរៈនេះគ្នាលើខាងមុខ ហោមស្ពតអរីជីណលបាទគឺមានអាវពណ៌បាទទឹកក្រូចចំណែកបាទគឺក្រុមហោមស្ពតអរីជីណលបាទគឺមានអាវពណ៌ខៀវបាទខ្លីៗបាទតុបបន្តិចបាទគឹមហាបបាទគឺមានកីឡាករបាទគឺ Home Spot Original បាទលេខ1បាទគុណអ្នកស្មីជាអ្នកចាំទីលេខ2គីពេងហៀងបាទលេខ5បាទគឺតុងច័ន្ទវនីលេខ6គឹមហាបលេខ7នៅរ៉ូសេតបាទចំណាយក្រុមអមាល់ SC បាទគឺមានលេខ2គីលីហងលេខ3នួនស្រីវត្តលេខ4ញឹកថាលីដាលេខ5សឿសង្វាពេជ្រលេខ6សុកសបាទ បាទខ្លីៗគឹមហាបបញ្ចូលទៅពេញហៀងពេញហៀងឲ្យបាទគឹមហាបវិញបាទក៏សូមអរគុណដល់ស្រាបៀរថៃហ្គើជាស្រាបៀរដែលមានគុណភាពខ្ពស់លំដាប់ថ្នាក់អន្តរជាតិទទួលបានពានរង្វាន់ច្រើនជាង 50 ដៃមានលក់នៅច្រើនជាង70ប្រទេសនៅទូទាំងពិភពលោកបាទនេះគឺជាឆ្នាំទី 6 ហើយសម្រាប់ព្រឹត្តិការណ៍បាល់ទាត់ Tiger Street Football Festival ឆ្នាំ 2018 នាំមកជូនដោយស្រាបៀរ Tiger បាទខ្លីៗតុបបន្តិចបាទលោកអញ្ញាកណ្ដាពីនៃបាទលោកអញ្ញាកណ្ដាមានលោកហ៊ុនវាសនាបាទមានលោកទុយប៊ុនធឿនបាទហើយនឹងមានលោករិទ្ធវិនូតាបាទលោកអញ្ញាកណ្ដាដែលអញ្ជើញមកពីសហព័ន្ធកីឡាបាល់ទាត់នៃប្រជាជាតិកម្ពុជាយើងបាទលឹមបន្ធឿនបាទលោកអញ្ញាកណ្ដាលបាទបាទរ៉ូសេតបាទទៅមុខមិនរួច បាទមកក្រោយវិញសិនបាទឲ្យគឹមហាប់បាទខ្លីៗរ៉ូសេតបាទអត់សូវបញ្ញាប់ទេបាទច័ន្ទមនីបាទសុតពីចម្ងាយមួយបាទឡើយនេះឲ្យសង្វាពេជ្រ ตบบันเตยซันซอกซอบาคิมฮับตบบันเตยเป้งเฮียงบาคิมฮับ បាទតុបបន្តិចពេញហៀងសុតមួយប៉ះនៅរបស់ Tiger រ៉ូសេតថែមមួយជើងទៀតបាទផ្ដាច់ចេញដោយសង្វាពេជ្របាទខ្លីៗតុបបន្តិចសិនបាទពេញហៀងមកជូនឲ្យគឹមហាប់
បាទច័ន្ទមនីមនីសុទ្ធពីចម្ងាយមួយបាទជាប់មកថាលីនដាសង្វាពេជ្របាទខ្លីៗបាទគឺបាទពាក់លេខបាទគឺ12នេះបាទសម្រាប់អឺម៉ាល់បាទកីឡាករឥឡូវពាក់លេខ3បាទគឺស្រីវត្តបាទខ្លីៗបាទសុទ្ធមួយជាប់មករស្មីរស្មីមកផ្លោមកតិចចូលអូយប៊ីសបាទបាទសុកសបាទតបបន្តិចបាទខ្លីៗសង្វាពេជ្របាទសុកសសុកសសុតទៅចម្ងាយមួយទៅហើយបាទច័ន្ទមនីឲ្យស្រីវត្តបាទមិនបញ្ញាប់ទេបាទគឺគូឯកបាទគឺនៅពេលនេះបាទហើយអំបញ្ញវិញយើងក៏មានការចាប់ឆ្នោតបាទគឺវគ្គបាទ50ក្រុមចុងក្រោយបាទក្នុងចំណោម548ក្រុមហ្នឹងគឺយើងបានត្រូវចាប់ផ្ដើមនៅថ្ងៃស្អែកនេះបាទខ្លីៗបាទតបបន្តិចសេរីវត្តបាទសុកសបាទតុបបន្តិចសិនមានឱកាសមួយទៀតលោកអញ្ញាកណាពិន័យបាទប៉ះជាមួយនៅរ៉ូសេតពេញហៀងបញ្ជូនអរិយស្មីបាទតុបបន្តិចសិនពេញហៀងដល់គីមហាប់បាទក៏សូមអរគុណដល់ស្រាបៀ Tiger ដែលមានគុណភាពខ្ពស់លំដាប់ថ្នាក់អន្តរជាតិទទួលបានពានរង្វាន់ច្រើនជាង50វិដ័យមានលក់នៅច្រើនជាង70ប្រទេសនៅទូទាំងពិភពលោកហើយនៅឥឡូវនេះបាទគឺការប្រកួតវគ្គទី1បាទគឺបានបញ្ចប់ទៅហើយបាទសូមអនុញ្ញាតជួបជាមួយនឹងម្ចាស់អបថាមកម្មវិធីមួយផ្លែសិនបាទ